ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះប្រទូនាម Family ហៅនឹងនាំបងប្អូនមកលេងខេត្តសារបុរីនិងលុបបុរីអញ្ចឹងចង់ដឹងថាយើងខ្ញុំទៅកន្លែងណាខ្លះតោះតើមើលទាំងអស់គ្នាវត្តព្រះពុទ្ធបាទនៅខេត្តសระบุรีជាវត្តដែលស័ក្តិសិទ្ធិប្រចាំខេត្តនោះហើយមានបាតជើងព្រះពុទ្ធប្រថាប់នៅចំកណ្ដាលនៃព្រះវិហារបើសិនជាបងប្អូនបានឈៀងចូលខេត្តនោះសូមកុំភ្លេចចូលដើម្បីសុំសេចក្តីសុខឲ្យខ្លួនឯងនិងក្រុមគ្រួសារផងណាកន្លែងទី2ប្រាសាទប្រាង3ឬព្រួញ3ដែលថៃហៅថាព្រះប្រាង3យោជដែលប្រាសាទនេះត្រូវបានសាងសង់ឡើងដោយព្រះបាទសូរវរ្ម័នទី1ក្នុងសម័យមហានគរតែបច្ចុប្បន្ននេះប្រាសាទនេះស្ថិតនៅក្នុងខេត្តលុបបុរីប្រទេសថៃ